xua bóng bà chụp xuống vậy tới ngày ní nhom con bóng cho mình tên là bàn pro cả nhom bàn mò chua xin là chỉ mỗi bóng hay phải dồn vào time vì alpha vi hay cả đôi luôn bóng tổ chẳng vậy tới nhom mình ca cổ chấm phu họ vậy để dương bàn chụp này cả lòng máu hay nhưng cái thao chấm nét đằng nắng hay nằng bọt bị sao để bóng miến cứ dương ai chạy lại từ đó chụp chun chun non cao chẳng ngày ní nhom cho ngồi bóng chui bóng hai bậc time ta sẽ kê chỉ vào alpha vi thời ta pina cái chỉ thôn này rồi bà đó ở con bạn một nhom chập đào nước nhom xôm ở con từ bên đâyជាមួយខាងក្រុម Khmer Enterprise ហើយអរគុណនឹងបងអូនសក្តាដែលថាឲ្យឱកាសឲ្យបានអ្នកទាំងអស់គ្នាដែលថាទស្សនានឹងស្គាល់ខ្ញុំជាអ្នកណាគេ Tony Real នឹងគាត់មកពីណាកាប់ពេលហ្នឹងកូនខ្មែរទេបាទបងបាទហើយមួយទៀតខ្ញុំសូមចាប់ផ្ដើមថាក្រុមហ៊ុន Alpha Vision Entertainment ហ្នឹងគឺជាក្រុមហ៊ុនមួយតាក់ទងជាមួយក្នុងខាងសិល្បៈហើយមួយទៀតតាក់ទងខាងផ្នែកខាងmusic production បាទឥឡូវខ្ញុំនិយាយភាសាខ្មែរនិងភាសាអង់គ្លេសជាមួយគ្នាបាទបងបានចេះខ្លាចពាក្យខ្លះទៅខ្ញុំមិនសូវស្គាល់អីចឹងទៅបាទខ្ញុំគិតមើលថាប្រហែលឆ្នាំនៅស្រុកខ្មែរយើងនឹងចេះខ្មែរខ្លះគួរសមបាទខ្ញុំចង់ចាប់ដើមថាអូខេម្ដងទៀតថា Alpha Vision Entertainment គឺជាក្រុមហ៊ុនមួយចាប់ផ្ដើមនៅស្រុកខ្មែរយើងនឹងតាំងពីឆ្នាំ2013ហ្នឹងចិត្តមួយឆ្នាំហ្នឹងបាទចិត្តមួយឆ្នាំបាទប្រហែលខែមុនហ្នឹងប្រហែល6ខែមុនហ្នឹងខ្ញុំ soft opening ប៉ុន្តែឥឡូវនេះ business ចាប់ដើមលឿនមែនទែនហើយអ្នកនឹងស្រួលអ្នកខ្លះគេគាត់អត់យល់ថា Alpha Vision Entertainment ហ្នឹងគឺជាអ្វីបាទគេគ្រាន់ឃើញក្រុមហ៊ុនហ្នឹង logo ស្អីគេ logo ហ្នឹងគឺជាភ្នែកហើយភ្នែកហ្នឹងភ្នែកតែមួយទៀតបាទអត្ថន័យមានមិនកាលពេលខ្ញុំគិតមើលថា Alpha Vision Entertainment ហ្នឹងគឺជាក្រុមហ៊ុនមួយដែលថាតាក់ទងជាមួយខាង entertainment តាក់ទងជាមួយសិល្បៈតាក់ទងជាមួយ music production ហើយរឿង special event planning concept idea អីទាំងទូចឹងទៅបាទហើយខាងក្រុមហ៊ុនខ្ញុំនឹងធ្វើខាង radio jingle បាទបើសិនជាខ្មែរគេហៅថា radio sport ចឹងណាបាទ TV commercial សម្រាប់ sport សម្រាប់ទូដែរហើយមួយទៀតនេះខ្ញុំជា music producer ម្នាក់ដែរបាទមិនមែនតែ music producer ទេសក្តាខ្ញុំជាអ្នកសិល្បករម្នាក់ដែរខ្ញុំអ្នកសម្ដែងខ្ញុំអ្នកទៅសេនិពន្ធបទអីចឹងដែរបាទអូខេយើងព្រួយខ្ញុំធ្លាប់បានដឹងថាបងអញ្ជើញមកពីសហរដ្ឋអាមេរិកតើបងមានទស្សនៈយ៉ាងម៉េចដែរព្រួយបងបានតាមពិតមិនមែនអ្វីដែលយើងដឹងស្គាល់បងគឺមិនមែនតែមកស្គាល់ក្នុងឆ្នាំហ្នឹងឯងគឺស្គាល់កន្លងយូរមកតាំងពីបទ Imagine តាំងពីអីហ្នឹងហើយខ្ញុំគិតថាបងប្រហែលជាមាន vision មួយថាតើបងយល់យ៉ាងណាដែរអំពីវិស័យសិល្បៈហើយនឹងនៅក្នុងសង្គមខ្មែរយ៉ាងសប្តាហ៍បាទបើសិនជានិយាយពីវិស័យសិល្បៈដោយសក្តាបាននិយាយអញ្ចឹងខ្ញុំមិនមែនតែអ្នកខាងរុស្ស៊ីខាងសិល្បៈជា entertainment company CEO ទេកាលពេលហ្នឹងខ្ញុំជាអ្នកសម្ដែងដែរខ្ញុំបានធ្វើដំណើរវិញមកពីរដ្ឋសហរដ្ឋអាមេរិកតាំងពីឆ្នាំ2001បាទតាំងពីខ្ញុំមកវិញហ្នឹងខ្ញុំគ្រាន់ឃើញភ្លាមខ្ញុំថាអូជីវិតខ្ញុំគិតមើលទៅកម្រង vision ខ្ញុំថាតិចទៀតហ្នឹងខ្ញុំមកនៅស្រុកខ្មែរវិញហើយខ្ញុំកើតនៅស្រុកខ្មែរទេប៉ុន្តែខ្ញុំធំនៅស្រុកគេបាទបងខ្ញុំរស់នៅខាងគេហៅ East Coast Low Massachusetts បាទហើយឆ្នាំ2001ហ្នឹងកាលមកខ្ញុំធ្វើដំណើរមកវិញហ្នឹងខ្ញុំសម្ដែងនៅតាមប៉ុស្តិ៍ទូយើងអីចឹងទៅបាទមកផ្លេតទៅមកលេងស្រុកខ្មែរយើងប្រហែលពេលវេលា3អាទិត្យចឹងទៅផ្អើលគេមកផ្លេតទៅផ្ទះវិញទៅបាទសឹងតែរាល់ឆ្នាំខ្ញុំមកវិញឆ្នាំ2001 2002 2003 2004 2005ខ្ញុំមិនបានមកវិញទេបាទហើយ2006ខ្ញុំបានមកវិញប្រហែលកាលពេលកម្រងខ្ញុំចង់ធ្វើ studio ហ្នឹងតាំងពីឆ្នាំ2006បាទដល់ពេលខ្ញុំផ្ញើរបស់ឧបករណ៍មកហ្នឹងកាលហ្នឹងយើងគិតមើលទៅនៅឆ្ងាយតិចហ្នឹងភ្លើងក៏មិនល្អដែរមិនចឹងអត់ស្មើអញ្ចឹងទៅហើយខ្ញុំគិតមើលថាបុគ្គលិកខាងបងប្រុសខ្ញុំក៏គាត់តាក់ទងធ្វើ studio នៅខាងព្រៃលៀបហ្នឹងបាទឆ្ងាយបន្តិចបាទឧបករណ៍ខ្ញុំទាំងអស់ហ្នឹងខូចទៅបាទអូខេ so ដល់ពេលហ្នឹងខ្ញុំគិតមើលថាការកំពេលវេលាហ្នឹងខ្ញុំថាអូខេអញ្ចឹងបើឱកាសនឹង studio work ទៅខ្ញុំដូចគេហៅថា tours អញ្ចឹងបាទទៅលេងប្រទេសគៀងយើងនឹងបាទស្រុកលាវស្រុកឡាវបាទស្រុកថៃបាទហើយនឹងវៀតណាមបាទនៅគៀងយើងនឹងបាទហើយតាំងពីដល់ពេលខ្ញុំទៅវិញឆ្នាំ2006ហ្នឹងខ្ញុំទៅនៅវិញស្រុកអាមេរិកប្រហែល2ឆ្នាំដល់ពេលខ្ញុំត្រឡប់មកវិញឆ្នាំ2008ខែ10ហ្នឹងខ្ញុំចូលរួមក្នុង
សម្ដែងមួយគេថា interior rock opera រឿងទីដំរីយំបាទ so they flow me back បាទគាត់គេបានធ្វើការជាមួយខាងគេទួតារាគេមកពី Broadway អីចឹងទៅមានឱកាសហ្នឹងអានេះគឺជារឿងមួយទីដំរីយំនឹងឯងបាទហើយខ្ញុំគិតមើលថាតាំងពីនឹងមកខ្ញុំថាបើថាខ្ញុំមកដល់នឹងហើយខ្ញុំគិតមើលកម្រងអញ្ចឹងធ្វើសម្រេចមិនក៏ដោយឲ្យត្រូវបង្កើតព្រឹត្តិកម្មមួយក្រុមហ៊ុនមួយនៅស្រុកខ្មែរយើងនឹងបាទអញ្ចឹងហើយបានខ្ញុំកម្រងជាមួយ partnership គ្នាច្រើនដែរបានអត់ទាន់បានសម្រេចទេបាទចឹងមកខ្ញុំគិតមើលថាទៅឆ្នាំ2008ដល់ឥឡូវ2013បាទយើងគិតមើលទៅ5ឆ្នាំបាទអញ្ចឹងបានខ្ញុំគិតមើលថាមិនមែនថាខ្ញុំមកស្រុកខ្មែរវិញនឹងខ្ញុំគិតមើលថាយកតែគំនិតបរទេសមកមកចូលរួមក្នុងស្រុកចឹងទេខ្ញុំគិតមើលថាខ្ញុំត្រូវរៀនពីរឿងសង្គមខ្មែរយើងគេរស់នៅមកជីវិតមិនខ្លាយអញ្ចឹងទៅហើយសំខាន់នេះគេបើថាយើងនិយាយពីរឿងសិល្បៈខ្ញុំសង្កេតមើលដែរខ្ញុំថាសិល្បៈយើងនៅស្រុកខ្មែរមិនដែររឿងការងារខាងនឹងយើងរស់ស៊ីបានអត់អីចឹងទៅហើយអញ្ចឹងទៅបានខ្ញុំសម្រាប់មួយរយៈដែរហើយបានខ្ញុំធ្វើការងារជាពិធីករបាទហើយពិធីករនោះខ្ញុំមានឱកាសធ្វើការងារជាមួយក្រសួងច្រើនណាស់បាទក៏បានផ្ដល់ឱកាសឲ្យខ្ញុំអញ្ចឹងប៉ុន្តែខ្ញុំ MC នឹង MC ធ្វើការងារទៅខាងភាសាអង់គ្លេសទេបាទហើយដល់ពេលវេលានឹងកន្លងមកទៅកាលពីឆ្នាំមុននេះចាប់ដើមនឹងខ្ញុំគិតមើលថាគាត់ធ្វើក្រុមហ៊ុនទៅទេនឹងចង់មួយឆ្នាំក៏ដល់បងមកឃើញស្រាប់ហើយstructuring interior designing អីខ្ញុំបានធ្វើដំណើរវិញទៅស្រុកអាមេរិកពីឆ្នាំមុន2012ទៅយល់ឧបករណ៍ខ្លះមកពីអាមេរិកមកចូលរួមនៅក្នុងនេះយើងបង្កើតក្រុមហ៊ុន AVE នោះទៅបាទហើយមួយទៀតខ្ញុំគិតមើលថាក្នុង vision ខ្ញុំនឹងជាអញ្ចេះវិញទេខ្ញុំអ្នកសិល្បៈអ្នកសម្ដែងដែរខ្ញុំសម្រាប់ពេលវេលានឹងព្រោះតែខ្ញុំចង់បង្កើត business ខាង entertainment សក្តាបាទហើយខ្ញុំគិតមើលថាជីវិតយើងអ្នកសិល្បៈនៅស្រុកខ្មែរឥឡូវនេះរីកចម្រើនមែនទែនបាទខ្ញុំគិតមើលថាក្រុមហ៊ុនមួយគាត់មានកំណត់ផ្សេងខុសគ្នា excuse me ពីរឿងរ៉ូស៊ីពីរឿងគិតមើលពីរឿង business អញ្ចឹងទៅខ្ញុំគិតមើលថាសម្រាប់ខ្ញុំវិញខ្ញុំគិតមើលថាក្រុមហ៊ុន AVE នេះគឺជាក្រុមហ៊ុនមួយនឹងចូលចិត្តបច្ចេកទេសអ្វីថ្មីបាទមិនមែនតែយើងគិតមើលថាយើងចាំតែយកពីគេបើនិយាយខ្លីបាទមួយទៀតខ្ញុំគិតមើលថាខ្ញុំចង់ឲ្យក្មេងៗជំនាន់ក្រោយនឹងមើលថាឥឡូវនេះយើងមានអ្នកបានរៀនសូត្រច្រើនណាស់ដែលថាបានរៀនសូត្រនៅប្រទេសគេផ្សេងអញ្ចឹងទៅប៉ុន្តែសំខាន់ជាងគេសម្រាប់ខ្ញុំនឹងគឺថាបើសិនជាយើងបានរៀនសូត្រនៅប្រទេសគេហើយយើងកុំភ្លេចមកប្រទេសយើងបាទចំណុចមួយហ្នឹងឯងដែលខ្ញុំតែងតែលើកយកមកដែរខ្ញុំគ្រប់គ្រងមួយបងថាកូនខ្មែរយើងគាត់ទៅរៀននឹងក្រៅទៅលេងស្រាប់ហើយរៀនចេះរៀនដឹងអីហើយគាត់អត់មកខ្មែរវិញបាទហើយគាត់ថាតែងតែនិយាយយើងខ្វះនេះប៉ុន្តែខ្លួនគាត់ក៏បាន contribute អញ្ចឹងអាហ្នឹងគឺជាចំណុចមួយដែលបង inspire ខ្ញុំកាលពីយើងជួបគ្នាលើកទី1ដែលបងសុខចិត្តចេញពីអាមេរិកមកនៅខ្មែរហើយបង្កើតអ្វីថ្មីនៅខ្មែរបាទហើយតាក់ទងទៅនឹងពាក្យដែលយើងធ្លាប់និយាយគ្នាកន្លងមកបងដែលយើងនិយាយថាមានគេនិយាយណាបាទសិល្បៈដើម្បីសិល្បៈបាទមានន័យថាម៉េចអាហ្នឹងមកចំពោះបងសិល្បៈដើម្បីសិល្បៈសម្រាប់ខ្ញុំបើសិនជាសួរខ្ញុំក្នុងភាសាខ្មែរគឺខ្ញុំមិនសូវយល់ប្រហែលទេខ្ញុំប្រាប់មែនទេមួយទៀតអត្ថន័យហ្នឹងខ្ញុំចង់និយាយថាសិល្បៈសម្រាប់សិល្បៈហ្នឹងបើថាសម្រាប់ខ្ញុំដូច question mark មកខ្ញុំអត់យល់បាទហើយបើសិនជាបងអូនសួរខ្ញុំថាបងថោនេះសិល្បៈហ្នឹងមានន័យថាម៉េចសម្រាប់បងបាទអញ្ចឹងវិញព្រោះខ្ញុំគិតមើលថាសិល្បៈសម្រាប់ខ្ញុំគឺជាអ្វីមួយដែលថាខ្ញុំ is an outlet សម្រាប់ខ្ញុំ to express myself បាទeither it's you know poetically I shouldn't say politically okay or ខ្ញុំគិតមើលថា it's a valueខ្ញុំគិតមើលថា it's an expression of your inner thoughts គឺជាគំនិតមួយបាទ expression មួយសម្រាប់យើងក្នុងខ្លួនយើងផ្ទាល់គេថាពាក្យសិល្បៈមួយម៉ាត់ហ្នឹងមិនមែនតែយើងឡើងលើឆាកយើងបានច្រៀងបន្តិចបន្តួចអីប៉ុណ្ណឹងគេថាអូខ្ញុំហើយអ្នកសិល្បៈមិនមែនទេបាទអ្នកសិល្បៈនេះយើងត្រូវគិតមើលថាខ្ញុំផ្ដល់អ្វីដែលថាអ្នកទស្សនាអ្នកបានស្ដាប់ដែលថាគាត់គិតមើលថាម្នាក់ហ្នឹងគាត់ធ្វើស្អីគេគាត់អ្នកសម្ដែងគាត់អ្នកច្រៀងគាត់អ្នកនិពន្ធមានច្រើនណាស់បាទអញ្ចឹងមានថាសិល្បៈសម្រាប់ខ្ញុំគឺជា a lifestyle បាទ
mình men ta vậyยังគិតមើលថាអូថ្ងៃនេះខ្ញុំចង់ធ្វើជាអ្នកសិល្បៈស្អែកឡើងខ្ញុំឥឡូវអ្នករ៉ូស៊ីអូខេស្អែកឡើងចេះអញ្ចឹងបានខ្ញុំគិតមើលថាប្រហែលឆ្នាំហើយតាំងពីខ្ញុំគិតមើលកម្រងធ្វើខាងផលិតកម្ម AVE នឹងមិនមែនតែកម្រងមួយ plate ទេដូចមកខ្ញុំបានប្រាប់បងហើយតាំងពីឆ្នាំ2001ខ្ញុំចេញចូលពីស្រុកខ្មែរនឹងមកដល់ឆ្នាំ2008ខ្ញុំមកវិញហើយដល់5ឆ្នាំកន្លងមកខ្ញុំធ្វើក្រុមហ៊ុននឹងអញ្ចឹងបើសិនជាបងអូនសួរខ្ញុំថាសិល្បៈនឹងមានអត្ថន័យមិនសម្រាប់ខ្ញុំសិល្បៈនឹងគឺជា lifestyle បាទតកតងទៅនឹងរឿងដែលយើងបានឃើញនៅក្នុងប្រព័ន្ធផ្សព្វផ្សាយ social network ដែលយើងឃើញថាឥឡូវហ្នឹងគឺយើងចូលលក្ខណៈមួយដែល touch ខ្ញុំមែនតើគឺតារាខ្មែរយើងមួយចំនួនគាត់ copy បទគេហើយឥឡូវហ្នឹងគឺដូចមានរឿងកូរ៉េបទកូរ៉េហ្នឹងគេប្តឹងមានរឿងថៃគេប្តឹងមកវាមានអារម្មណ៍មួយថាប៉ះពាល់ផ្លូវអារម្មណ៍របស់ខ្ញុំជាកូនខ្មែរបាទអញ្ចឹងចំពោះបងតើបងមានគំនិតបែបម៉េចចំពោះចំណុចហ្នឹងព្រោះខ្ញុំបានទៅជួបជាមួយនឹងអ្នកដែលគេធ្វើហ្នឹងគេ copy គេអីហ្នឹងគេថាបើមិនសិនជាយើងមិន copy កន្លែងទៅធ្វើពីដើមមកហ្នឹងគឺយើងអត់ទាន់ទីផ្សារបាទអាមួយម៉ាត់ហ្នឹងខ្ញុំគិតមើលនិយាយថាធ្វើមិនក៏ដោយឲ្យនៅខ្សែកដាលព្រោះខ្ញុំអ្នកខាងរស់ស៊ីខាង plane ខាងអីចឹងដែរបាទខ្ញុំគិតមើលថាបើសិនជាសួរខ្ញុំផ្ទាល់ជាអ្នកសិល្បៈ as a recording artist ខ្ញុំគិតមើលថាសំខាន់ណាស់ដែលថាយើងត្រូវការជួយណែនាំក្នុងជំនាន់ក្រោយឲ្យនិពន្ធអ្វីដែលថាយើងនិពន្ធបាទហើយមួយទៀតខ្ញុំគិតមើលថាបើសិនជាបងបងប្អូននេះថាគាត់រស់ស៊ីខាងចលងបត់គេហ្នឹងគឺជា business មួយទេមិនមែនជាសិល្បៈគិតមើលថាបងប្អូនថាណែបង Tony Vial ឆ្នាំនេះបងឯងចេញ album ហ្នឹង concept មិនអីខ្លះបងមិនមែនមកវល់ហ្នឹងយើងគិតមើលថាមានតារា10នាក់នៅក្នុងនោះមួយអានេះគេហៅ compilation បាទហើយមួយទៀតខ្ញុំគិតមើលថាអាហ្នឹងគឺជាអាជីពមួយក៏រស់ស៊ីខាងហ្នឹងបាទមួយទៀតយើងគិតមើលថាគាត់សិល្បៈមែនប៉ុន្តែគាត់អ្នកលក់សម្លេងក៏មានកំណត់ទេអ្នកខ្លះអត់ចេះនិពន្ធទេអ្នកខ្លះចេះដែរប៉ុន្តែក៏គិតមើលថាអូឥឡូវនេះគេអត់មានឲ្យតម្លៃសោះនិពន្ធមកបត់នឹងទៅឲ្យលុយកាក់ប៉ុណ្្នឹងមកឲ្យធូនីរលុយកាក់អីមិនបានចាំកូនចៅសូគឺជាអ្វីមួយដែលថាសម្រាប់ social សម្រាប់ life សម្រាប់ earning income ទេខ្ញុំបានជួបអ្នកនិពន្ធច្រើនមិត្តភ័ក្តិខ្ញុំគឺជាអ្នកនិពន្ធច្រឡងឲ្យគេដែរបាទបងគេក៏គិតមើលថាធ្វើម៉េចបើសិនជាក្រុមហ៊ុនផលិតកម្មមួយគេមកឲ្យខ្ញុំធ្វើចឹងទៅអានេះគឺជាវិញខ្ញុំរលុយទៅថោនេះបើសិនជាសួរខ្ញុំថាខ្ញុំចូលចិត្តអត់ទេខ្ញុំក៏ចង់បញ្ចេញអ្វីដែលថា original ដែរចុះចំពោះទស្សនៈបងថាឥឡូវយើងដឹងអញ្ចឹងតើបងមានទស្សនៈមិនដើម្បីវាពិបាកព្រោះអីពួកគាត់ធ្វើដើម្បីជីវភាពរបស់គាត់ការនៅរបស់គាត់ប្រចាំថ្ងៃប៉ុន្តែខ្ញុំគិតថាវាប្រហែលជាមានដំណោះស្រាយអីមួយដែលព្រោះអីបងខ្លួនឯងរាល់ថ្ងៃកំពុងតែធ្វើបាទហើយអញ្ចឹងខ្ញុំគិតថាអ្នកដែលកំពុងតែធ្វើគឺជាអ្នកដែលផ្ដល់ជាយោបល់ដែលល្អបំផុតអញ្ចឹងតើបងមានយោបល់អីចំពោះអ្នកដែលគាត់ធ្វើសប្តាហ៍ក្នុងការដែលគាត់ copy បាទអានឹងមកខ្ញុំចង់បកស្រាយម្ដងទៀតថាពីរឿង original ហើយនិងរឿង copy ហ្នឹងវា business ពីរខុសគ្នាបាទមួយ copy ហ្នឹងគឺជាសម្រាប់ Virosi original ហ្នឹងគឺជាអ្វីមួយគេមាននៅក្នុងចិត្តអារម្មណ៍តិចគេហ្នឹងថាគេអ្នកសិល្បៈដូចខ្ញុំអញ្ចឹងមកខ្ញុំនិយាយថារឿង concept album រឿងចម្រៀងចំណងជើងមិនចឹងទៅប៉ុន្តែយោបល់ខ្ញុំហ្នឹងខ្ញុំគិតមើលថាព្រោះតែអ្នកដែលថាបានស្ដាប់ទាំងអស់គ្នាហ្នឹងគាត់អ្វីដែលថាក្រុមហ៊ុនមួយបញ្ចុកឲ្យគាត់ហ្នឹងគាត់នឹងញ៉ាំហើយមិនមែនថាយើងទាំងអស់ភ្លាមលឺថាអូ volume នេះចេញថ្មីគេរត់ចង់ទៅទិញចង់ទៅអីទេព្រោះនៅទូលទោះយើងនៅរ៉ាត់យើងគេចាក់ច្រើនពេកមកគ្នាមិនតន់លឺអីអ្វីអីថ្មីទៅទទួលមិនហើយអ្នកដែលថាគិតមើលកំណត់ធ្វើនិពន្ធថ្មីហ្នឹងវាតិចបាទព្រោះខ្ញុំគិតមើលថាអាហ្នឹងគឺជា business មួយយើងពិបាករលុយណាស់បាទហើយបើសិនជាយើងជាមេប្រធានCEO ក្រុមហ៊ុនទាំងមូលមួយទៅយើងថាអេមិនចឹងក្រុមហ៊ុនទាំងមូលចឹងមានរលុយបានថាបត់មួយបត់នឹងសិតតែមួយខែសិតអីចឹងមិនដូចគេបរទេសទេបរទេសយើងគិតមើលថាគេមានក្រុមហ៊ុនគេ structure គេ financial គេគឺជា about producing original បាទដូចគេសួរខាងខ្ញុំដែរគេថាធូនីខាងក្រុមហ៊ុនធូនីឯងហ្នឹងឥឡូវនេះខ្ញុំចង់ឲ្យអ្នកនេះមកជាជាងអីចឹងទៅយកបត់នេះមកប្រែទៅខ្ញុំឆ្លើយទៅគាត់ថាបងខាងខ្ញុំបើសិនជា originality ខ្ញុំចូលចិត្តអារម្មណ៍ចង់ធ្វើនិពន្ធ inspired បងប៉ុន្តែបើសិនជាបងចង់ឲ្យច្រឡងខ្ញុំមានមិត្តភ័ក្តិគេថាក៏រស់ស៊ីខាងនឹងវិញបាទអានឹងខ្ញុំនិយាយចឹងវិញបាទប៉ុន្តែខ្ញុំគិតមើលថាសម្រាប់អ្នកសិល្បករសិល្បករនីទៅមុខទៅទៀតក្មេងៗជំនាន់ក្រោយនឹងខ្ញុំចង់ធ្វើអ្វីមួយ
inspire ដូចបានបងអូនថាឥឡូវនេះខ្ញុំឃើញស្នាដៃបងធូនីហើយបាទពីមុនបងឯងឈៀងអីចឹងទៅពេលមិនសូវមានអ្នកគេស្គាល់ច្រើនប៉ុន្តែឥឡូវនេះបងឯងស្កាត់ play ទៅបងឯងបង្កើត business បណ្ដោយចឹងមិនមែនតែបងឯងជាអ្នកសិល្បៈទេណាបងឯង entrepreneurship បងឯងគិតមើលកំណត់ business ផ្សេងទៀតបាទអញ្ចឹងបានបងគិតមើលថាចង់ឲ្យក្មេងៗជំនាន់ក្រោយថាយើងមុននឹងយើងទទួលខ្លួនឯងជាអ្នកសិល្បៈហ្នឹង lifestyle យើងហ្នឹងគឺអ្នកសិល្បៈអត់ទី1ទី2នេះ education យើងបានរៀនអីខ្លះអ្នកខ្លះគាត់គិតមើលថាគាត់មានដងមានអីចឹងទៅគាត់ក៏ក្រាន់បានដែរអ្នកខ្លះគ្នាអត់ដងទៅចិត្តតឡើងលើឆាកទៅច្រៀងខុសដងខុសអីទៅខុសណោតខុសអីទៅបានហើយមួយទៀតខ្ញុំគិតមើលថាឥឡូវនេះនៅតាមទូអីចឹងទៅខ្លះណាក៏គាត់យើងបន្ទោសគាត់អ្នកខាង director ក៏មិនបានដែរព្រោះមួយទៀតគេមិនដឹងថាគេលក់ស្អីគេខ្ញុំមើលទូរាល់ថ្ងៃខ្ញុំគិតមើលថាគេលក់ស្អីគេនឹងអ្នកខ្លះទៅយើងគិតមើលថាអ្នករំទៅរំអ្នកមានបលឹងទៅណាធ្វើម៉េចបងគ្នាអង្គុយចាំមក4-5ម៉ោងហើយមិនចឹងបែកនេះបែកអត់តែខ្លះឃ្លានបាយទៅធ្វើម៉េចជារំទៅមិនមែនគឺជាអាជីពមួយថាណែខ្ញុំអ្នករំប្រាក់ខែខ្ញុំគ្រាន់បើពេលខ្ញុំរំនោះខ្ញុំបច្ចេកទេសឥឡូវគិតមើលថាធ្វើម៉េចក៏ដោយឲ្យបានរំទៅឲ្យបានតែមករស់មិនចឹងដល់ពេលអ្នកជាងឡើងទៅអត់តដឹងច្បាស់លាស់ training អីស្រួលបួលផតចេញទៅខ្ញុំហើយតារាខ្ញុំហើយអ្នកចម្រៀងថតក្រៅអូខេ1 2ទៅចរកត់ដូចថាពិបាកទៅបាទហ្នឹងហើយអញ្ចឹងមកខ្ញុំគិតមើលថាខ្ញុំក៏អ្នកសិល្បៈដែរខ្ញុំក៏យល់ដែរប៉ុន្តែមិនមែនថាខ្ញុំទៅដល់ព្រាមខ្ញុំ Tony Real you know ខ្ញុំអត់ចេញនិយាយពីសក្តិទេ you know មិនមែនអញ្ចឹងទេបាទយល់ខ្ញុំនិយាយបាទអូខេអញ្ចឹងនិយាយទៅអរគុណច្រើនបងនេះខ្ញុំបានរៀនពីបងបន្ថែមហើយសង្ឃឹមថាបងប្អូនយើងក្មេងៗជំនាន់ក្រោយហ្នឹងគាត់នឹងអាចយល់ពីអ្វីដែលបងចង់និយាយបាទហើយនឹងធ្វើការវិវត្តឲ្យវិស័យសិល្បៈក៏ដូចជា entrepreneurship នៅស្រុកខ្មែរនឹងវាកាន់តែរីករាលដាលបាទអរគុណច្រើនបាទអរគុណខ្ញុំសូមអរគុណខ្មែរ Enterprise ទៅវិញម្ដងទៀតខ្ញុំគិតមើលថាសម្ដីខ្ញុំបើសិនជាខុសឆ្គងសូមខន្តីគឺជាខ្ញុំនិយាយជាអ្នក CEO ផងហើយខ្ញុំនិយាយអារម្មណ៍អ្នកសិល្បៈដែរបាទ so it's not just I think about the business but I also think about the arts so it's both thank you and once again thank you Sakta and thank you to the team everyone អរគុណទាំងអស់គ្នា all right and hopefully people will enjoy the little interview introduction to Tony Real ប៉ុន្តែសំខាន់នេះគេបងអូនចាប់ដល់ពីឆ្នាំក្រោយមកយើងនឹងចេញអ្វីៗថ្មីច្រើនដែរបាទសូមចាំបាទអូខេអរគុណច្រើន